ងខ្លាំងណាស់ខ្ញុំមិនខ្មែងតែខ្ញុំមិនស្គាល់យើងខ្ញុំអីគេទៅថាគេទៅមកឃើញស្មុកឡើងមកគាត់ថាវាអត់ស្គាល់បានខ្លួនណាស់មកអត់ស្គាល់ណាអាពីអត់ទៅទៅកូនអី
ភ្លើងអូយើងពេលណានេះភ្លើងឡើង